អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកសាញ់មិនដឹងអស់ប៉ុន្មានទេមកផ្ទះវិឡាឈើរបស់ដេនីខ្វាន់ពេលធ្វើរួចហើយ 100% ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងមានផ្ទះធំធំរស់នៅប្រើប្រាស់សុទ្ធតែរបស់ថ្លៃៗជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាស្រីរូបនេះបានធ្វើការបង្ហាញជាមួយនឹងវីដេអូជាមួយនឹងទិដ្ឋភាពទាំងស្រុងនៅក្នុងផ្ទះនៅឯខេត្តរបស់នាងដែលធ្វើការសាងសង់បានស្ទើរ 100%ទៅហើយដែលពិតជាធំស្អាតខ្លាំងតែម្ដងដោយនៅក្នុងនោះនាងបានធ្វើការរៀបចំធ្វើផ្ទះឡើងនេះពិតជាប្រណិតខ្លាំងជាមួយនឹងក្បាច់រចនាធ្វើអំពីឈើសុនពេញមួយតួផ្ទះយ៉ាងធំខ្លាំងគួរឲ្យចង់រស់នៅស្របពេលដែលការចំណាយគឺមិនចេះទិញទៅលើគ្រឿងសង្ហារឹមផ្សេងៗជាពិសេសនាពេលនេះផ្ទះមួយនោះបានហើយសឹង 100% ផងដែរដែលនាងបានបង្ហាញរូបថតមួយចំនួននៅលើបណ្ដាញសង្គម Facebook កាលពីប៉ុន្មានម៉ោងមុននេះចានេះគឺជាទិដ្ឋភាពខាងក្រៅផ្ទះរបស់ដេនីខ្វាន់ដែលយើងឃើញថាគឺពិតជាស្អាតនិងប្លែកភ្នែកមែនទែនគឺធ្វើឡើងអំពីឈើសុនហើយគ្រឿងសង្ហារឹមវិញពិតជាប្រណិនកាលពីពេលមុនកញ្ញាក៏ធ្លាប់បានបង្ហាញអំពីទិដ្ឋភាពខាងក្នុងផ្ទះរបស់កញ្ញាម្ដងរួចហើយដែរ ហើយម្ដងនេះគឺគាត់បានបង្ហាញទិដ្ឋភាពខាងក្រៅដែលធ្វើស្ទើរតែហើយ 100% ដែលឃើញហើយពិតជាគួរឲ្យចង់រស់នៅមែនទែនឯទំហំទឹកប្រាក់ដែលបានចំណាយវិញមិនដឹងថាអស់ប៉ុន្មាននោះទេគ្រាន់តែយើងអាចដឹងបានថាគឺមិនតិច 10,000 ដុល្លារឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា